dương ai dục viêm máu từ mưa từ nơi sợi dây riêng cai là bó và lúc chết và dương tổ bà với miên phiếp lưu là luôn là ô xa thái dương ở trong mạch dương một bật thái thế bàn tay bờ sân thì dương mình miên phiếp lưu luôn thế cua thì bánh bộ bây giờ dần hỏi này mà đón từ phía đó thế và nó cứ chờ đưa mua sống khăn bà chấn nó cứ nông vẹ ca thay toàn phải ca nó ra vì dương mưa ca sự thiết tụp cắt nơi và bọn chúng ca phía được bằng tham ăn được qua ca phía từ lưu và bọn chẳng ngư ấy dương tới chè cái hai tha bật đánh xa lãn khi thông chiếc đầy mìa phá lất tập hóa khả mai đầm bấy cả sức có khả mai cha chi bật thăm và tầm mình trong chân trí xong anh nhà làm ăn cài cực trong điệp xuống tất cả phần mật cục mạng bóng ổn lưu chế lục tạo của mình bóng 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 sáy cực tìm mạch chất thăm chế tì cực nâng chế tí nâng rửa lực cha anh nhà spa cung lục nẹ xa chế thông mây mà đông tiết nơi khăn ông nê tì cả sức cám nê tư rô tù khí ảnh ảnh cha nơi khăn ông nê tì nít đầm nà ca chạp bì vì liền màu cha đọc mũi rô hồ tạ đoàn mạng đọc bí chạp bì thang ngày bà hô rô tạ đoàn ngày sáy cha lô nê niên lục ban chung vật tầm mình trong chân trí đa chân nhà cha xâm rau xâm rô nê khăn ông nê tì nít cha hay có miên vật tầm mình khăn cha lục rù dôn sụp hạ đa chân nhu chụp nạp chạy kết tế đa ở trên chư rù mọc bì khăn trọng hôn hồi dôn cả sức cắm vừa là đánh cha chắc chi thoa mình chết đầy mì nê khăn ông nê tì nít phòng đài cha hay nê tì nít cứ đầm nà ca tự bán cứ miên ca áp thăm thông bạch mục tài mạ đống cha bì trọng hôn hồi dôn cả sức cắm lần này cha cha chỉ thầm chỉ đầy mi chỉ riêng rồi ngay lúc nẹt ở tay tại bàn cho rung tôi sáng cha cứ khuyên thay lúc ru có tay tay ở bên một ngày từ một ngày tay tay chạy rầm lên được chạy cái tê bắt vì sao nữa tại tông từ năm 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 sim xe như tha tay năm năm trở lên có năm lâu mi có từ năm sim xe tê chạm ông phố trường ai cho rung tôi sáng được nông cha về lý ni máu ni nâng từ tu chỉ riêng cho mùi nâng ở phần mình chỉ trang từ lúc chiều mi ca dột đắng làm chạy cái tê lơ cả đậm đọt năm năm sim xe phòng đài cha có mắc hp lý chú ở lớp sông suối cả សូមស្វាគមន៍ទៅកាន់លោកគ្រូតាមម្ដងចាជម្រាបសួរលោកគ្រូចាឲ្យសុខទុក្ខយ៉ាងណាដែរលោកគ្រូសុខទុក្ខធម្មតាទេចាសម្ញគឺជួបចាសម្ញគឺជួបបាទពេលខ្លះឆ្លាក់គ្នាលោកគ្រូចាបាទអរគុណច្រើនលោកគ្រូហើយជាស្វាគមន៍តាលោកគ្រូមានពាក្យពេចន៍អ្វីខ្លះទៅកាន់ចាស់ពុកម៉ាក់បងប្អូនចាស់សូមជម្រាបលោកគ្រូបាទអរគុណហើយក៏សូមជម្រាបសួរទៅដល់អ៊ំពុំមីងពុកម៉ែបងប្អូនទាំងអស់បាទជាទីគោរពពីចម្ងាយបាទអញ្ចឹងថ្ងៃនេះជួបគ្នានៅប្រធានបទបាទថ្មីមួយទៀតតទៅនឹងដំណាំចន្ទទីបាទអញ្ចឹងយើងឃើញហើយថាមួយថ្ងៃពីមួយថ្ងៃទៅមួយថ្ងៃគឺវាដល់ពេលដែលវិជាកសិករយើងមកលោកទេមកសួរជាច្រើនតទៅនឹងដំណាំចន្ទទីរបស់ពួកគាត់បាទពួកគាត់គាត់ទៅធ្វើយកផលហើយចាប់ពីខែនេះទៅហ្នឹងគឺដើម្បីឲ្យចន្ទទីហ្នឹងក៏ផ្កាក៏ក្តាប់បានល្អប៉ុន្តែអ្វីដែលសំខាន់នោះគឺអ្នកដែលទេមកសួរលោកគ្រូគឺជាទូទៅគឺចន្ទទីក៏អត់តាន់ចេញធួយបាទអញ្ចឹងគេហៅថានៅខ្វាក់ធួយនៅត្រួយមិនតាន់ចេញអីយ៉ាងជាដើមអញ្ចឹងថ្ងៃនេះខ្ញុំនឹងបកស្រាយបាទតាក់ទងទៅនឹងបាទបញ្ហាក៏ដូចចងល់របស់ជាកសិករថាមូលហេតុអីបានចន្ទទីអត់ចេញធួយអ្នកខ្លះក៏ទំចេញធួយហៅបិចណាតិចតិចអីចឹងទៅហើយទៅដល់នៅពេលវេលាមួយដែលគេហៅថាចន្ទទីបើឆ្លងផុតតពីខែ9នេះទៅនេះគឺវាចាប់ដើមកោផ្កានឹងការចេញផ្កាយវិញពួរបាទវត្តការជីវិតរបស់ចន្ទទីបើសិនយើងគិតទៅវាបង្កត្រួយមកតាំងពីរដូវកាលថ្មីយើងនិយាយថាតាំងពីខែ5ខែ6ចា៎បាទវាត្រូវតែចេញមករហូតដល់ខែ9ដល់ខែ10ហ្នឹងគេចាប់ដើមកោផ្កាហើយក៏វាកោផ្កាហ្នឹងហើយបានចាប់ដើមចេញផ្កាបានវាមានផ្លែបាទអញ្ចឹងអាទាំងអស់នេះគឺសិតសង់តែជាកង្វល់របស់ជាកសិករយើងដែលលោកបាទថែទាំចន្ទទីហ្នឹងគឺកំពុងតែប្រួយបារម្ភថាកាលណាតែអត់មានត្រួយបែបអញ្ចឹងតើឆ្នាំនេះបានទទួលផលអីអត់ឬក៏ទទួលផលច្រើនអត់បាទអញ្ចឹងអ្នកដែលគាត់ទេមកខាងខ្ញុំផ្ទាល់ក៏យើងបានបកស្រាយទៅមួយចំនួនហើយក៏យើងចង់ចែករំលែកទៅដល់បាទប្រជាកសិករយើងជាផ្សេងទៀតដែលយើងដឹងហើយថានៅទីកសិកម្មយើងតែងតែយកអ្វីដែលល្អអ្វីដែលធ្វើឲ្យប្រជាកសិករចំណេញបាទប្រជាកសិករចំណេញនឹងប្រើប្រាស់ទៅវាត្រូវទៅតាមបាទការណែនាំក៏ដោយបច្ចេកទេសវាធ្វើឲ្យគាត់ទទួលបានទិន្នផលខ្ពស់នេះគឺប្រយោជន៍របស់នៅទីកសិកម្មរបស់ទទួល PNF ក៏ដូចបាទជីធម្មជាតិដីមាសដែលតែងតែបាទលើកយកមកបាទលំចែកលំលែកបាទជាពិសេសខ្ញុំបាទផ្ទាល់បាទមិនមែនមានគំនិតឬក៏មានអ្វីដែលចង់ឲ្យជាកសិករយើងបាទលោកគេថាបាត់បង់នៅថវិកាក៏បាត់បង់នៅទិន្នផលបាត់បង់នៅប្រាក់ចំណូលរបស់គាត់អញ្ចឹងមានតែប្រឹងបាទស្រាវជ្រាវបាទរកកលឹះល្អល្អពីមជ្ឈដ្ឋាននៃគេថាឯកសារផ្សេងផ្សេង
trong chạy làm lấy tạo chia cả sổ dư nâng cái quạt phương tới về vì thời tự tạm có buôn khăn át cả đôi bà chạy cả tê và đồng bây ở tự bán tên là phó của buôn chẳng sẽ không tha clip bà này đồng nam chăn tì tháng ngày ni bà sẽ không tha chia cả sổ dương bà lục nâng dư tự án ở bọt xùm hẹp đồ đời cả thăm mây ni đồng bây ơi chẳng nam chăn tì và phụ quán tự bán tên là phó của buôn này bà ចាអរគុណច្រើនលោកគ្រូចាងជឿឃើញថារដូវកាលនេះបងប្អូនជឿកំពុងតាមានការថែទាំជាមួយនឹងដំណាំស្វាយចន្ទីជាបន្តបន្តហើយចាអញ្ចឹងមុននឹងដល់ចារដូវកាលគាត់ត្រូវមើលថែចាដំណាំស្វាយចន្ទីគាត់ចេញកកាចាឬក៏ចេញក្តាប់អញ្ចឹងទៅគឺគាត់កំពុងតាថែទាំធ្វើម៉េចឲ្យដំណាំស្វាយចន្ទីគាត់មានការលូតលាស់ត្រួយបានល្អចាមានត្រួយច្រើនអញ្ចឹងទៅចឹងចង់សួរលោកគ្រូថាបើសិនជាពុកម៉ាក់បងប្អូនជឿគាត់ ចង់ធ្វើឲ្យចេញត្រួយលើដំណាំស្វាយចន្ទីគាត់ច្រើនតែគាត់គួរធ្វើបែបណាព្រោះពេលខ្លះគាត់អាចជួបបញ្ហាខ្វាក់ត្រួយឬក៏បញ្ហាផ្សេងៗអញ្ចឹងគ្រូចាសសុំជួយអរគុណច្រើនកញ្ញាគឺចំណុចនេះគឺជារឿងសំខាន់មួយដែលបាទយើងធ្វើដំណាំអ្វីក៏ដោយបើមិនមានភាពបាទគេហៅថាការលូតលាស់ឬក៏ការលូតលាស់ដោយភាពរឹងមាំឬក៏ត្រួយដែលវាសមស្របទៅនឹងការដែលឲ្យផលបាទការដែលឲ្យផ្កា អញ្ចឹងវាជាកសិករយើងគឺការដាំដំណាំដាំដុះដោយដំណាំផ្សេងៗគ្នាកញ្ញាគឺមានន័យដូចទៅហូតតរៀនយើងថែទាំត្រួយក៏ពិតមែនប៉ុន្តែយើងត្រូវសង្កត់ធ្ងន់ទៅលើមែកដើមបរិសាវាផ្លែតាមចង្កោមនៃមែកបាទអញ្ចឹងឧទាហរណ៍មែកមានបញ្ហាមានប្រេះសបកមានតកើចោះរូងឬក៏ស្លែរុំជាដើមហ្នឹងវាធ្វើការខាតបង់នៃទិន្នផលប៉ុន្តែសម្រាប់តឡាក់ស្វាយចន្ទីគឺ យើងថែទាំមែកបែបធម្មតាប៉ុន្តែយើងសម្ដៅទៅលើត្រួយកាលណាតែត្រួយអត់មានឬក៏ត្រួយតិចវាបានផលតិចហើយវាអាចចេញទៅតាមមែកតាមអីបានអញ្ចឹងវាចេញទៅតាមត្រួយអញ្ចឹងកន្លែងនេះដែលជារឿងសំខាន់របស់ជាកសិករអញ្ចឹងសំណួរជាច្រើនដែលសួរតេតតឹងទៅនឹងការមិនចេញត្រួយរបស់ចន្ទទីតើត្រូវធ្វើអ្វីឬក៏កែតនពេលអត់បើឡូវវាទៅខែ9បាទសម្រាប់អញ្ចឹងបានខ្ញុំបាទលើកយក ដំណាំស្វាយចន្ទីនេះមកគឺអត់ចង់ឲ្យជាកសិករយើងហៅថាពាជីពេលតទៅទៀតទេកញ្ញាអញ្ចឹងកាលណាតែពាជីពេលតទៅទៀតវាអស់ពេលវាអស់ពេលនៅក្នុងការដែលចន្ទីរបស់យើងហ្នឹងគឺបង្កបង្កើនផលឬក៏គេហៅថាចេញត្រួយអញ្ចឹងវាពាជីពេលមិនមែនចន្ទីនឹងអត់ផ្លែទេកញ្ញាវាអាចពាជីទៅទៀតចេញរហូតដល់ខែ1ខែ2ហេតុអីបានជាយើងមិនចង់ឲ្យ ដំណាំចន្ទីពាជីពីហើយទៅចេញរហូតដល់ខែ1ខែ2ដោយសារវាសីតុណ្ហភាពអញ្ចឹងសីតុណ្ហភាពគឺជាអ្នកកំណត់នៃការចេញផ្កាមួយដែរអញ្ចឹងនៃការឲ្យកាន់ក្តាប់កាន់ផ្កាមួយដែរកាលណាតើបើយើងនិយាយជំនឿឆ្នាំជាទូទៅសម្រាប់ប្រទេសខ្មែរយើងកញ្ញាបើសិនជាខ្ញុំចាំបានគឺនៅពីពាន់15ដល់6ដល់ក្តៅខ្លាំងគ្រាន់តែចាប់ពីខែ10គឺដាច់ទឹកភ្លៀងតែម្ដង អញ្ចឹងកាលណាដាច់ទឹកភ្លៀងហើយសីតុណ្ហភាពឡើងកើនរហូតដល់35-36ផ្សៃផ្សៃ7នោះអញ្ចឹងហើយបានជាកសិករយើងលោកជួបបញ្ហាគេហៅកៀងផ្កាផ្កាអត់រីកមានន័យថាវាអត់ប្រកាសគេសោញីគេសោឈ្មោះហ្នឹងឬក៏ធ្វើឲ្យកែផ្កាដែលមានហើយឬក៏ក្តឹបដែលមានហើយរួយទៅវិញថ្មៅរួយអីជាដើមបាទអញ្ចឹងពេលដែលអាកាសធាតុក្តៅខ្លាំងវាមិនសំខាន់ ប្រមាណទេវាមានអាពេលកំឡុងពេលនោះវាមានសើមប្រៃទៀតអានសើមពេលដែលធ្លាក់មកហ្នឹងវាជាសើមដែរគេហៅថាបញ្ហាសើមដែរមិនអាចធ្វើឲ្យដំណាំរបស់ពួកគាត់ហ្នឹងគឺទទួលបានទិន្នផលខ្ពស់បានអញ្ចឹងអ្វីដែលសំខាន់នោះគឺជាកសិករយើងបាទខ្ញុំចង់ជំរាបជូនបាទមិនថាឆ្នាំនេះឬក៏ឆ្នាំក្រោយៗទៀតទេឬក៏វគ្គនេះបាទវគ្គក្រោយៗទៀតទេគឺចង់ឲ្យជាកសិករយើងគឺបាទលោកចាប់ផ្ដើមបាទគិតទៅដល់ការថែទាំ បាទការថែទាំគឺការដាក់ជីហ្នឹងឯងបាទយើងចង់សម្ដៅទៅលើការដាក់ជីអញ្ចឹងការចេញត្រួយមិនចេញត្រួយនេះគឺវាសំខាន់ទៅលើការគេហៅថាចំណីអាហាររបស់រុក្ខជាតិរបស់យើងវាគ្រប់គ្រាន់កម្រិតណាបាទអញ្ចឹងមិនថាដើមចន្ទីចាស់មិនថាដើមចន្ទីក្មេងកាលណាតើវាអត់ទទួលបាននៅចំណីអាហារគេហៅជីវជាតិគ្រប់គ្រាន់ឬក៏ជីដែលយើងដាក់ទៅឲ្យ បាទរុក្ខជាតិយើងស៊ីហ្នឹងគឺវាអាចបង្កនៃការផលិតត្រួយឬក៏ការដែលធ្វើឲ្យត្រួយច្រើនអញ្ចឹងមិនមែនគេហៅថាខ្ញុំមកដែរដាក់អីសោះចន្ទីខ្ញុំនៅតែបានគេហៅថាផ្លែហឺហើយយ៉ាងហ្នឹងកញ្ញាយើងបានផ្លែបានផ្កាមកបាទវាគេហៅថាផ្លែតាមធម្មជាតិផ្លែតាមដែលវាសំយោគទាញយកពីជីពីក្នុងដីឬក៏បរិយាកាសដល់ខ្លួនឯងបាទដល់ចង់និយាយថាដោយអត់មាន ប៉ុន្តែវាប្រៀបធៀបវាគេវិញចន្ទីកំពុងតែពេញផ្កាពេញផ្លែឧទាហរណ៍អាយុវា5ឆ្នាំឬក៏6ឆ្នាំឬក៏ក្នុងកំឡុងពី5រហូតដល់8ឆ្នាំនេះគេហៅចន្ទីកំពុងតែពេញផ្លែកញ្ញាមានតែផ្ដល់ផលខ្ពស់ឲ្យជាកសិករយើងអញ្ចឹងក្នុងមហាតាដូច23គេត្រូវបានដល់3តោន3តោនកន្លះ
ឬក៏3ចិត្តក្បាលនឹង4តោនយើងធ្វើបាន500គីឡូ600គីឡូហើយមកដើរអួតប្រាប់គេថាចន្ទទីខ្ញុំអត់ចាំបាច់ដាក់ជីក៏វាផ្លែដែរផ្លែបាទប៉ុន្តែផ្លែបែបយ៉ាងនិយាយមហាតាគេបានរហូតដល់2-3តោនហើយបាន4-500គីឡូឃើញខុសគ្នាបាទខុសគ្នាមែនតើមានដីដាំហើយមានដំណាំហើយប៉ុន្តែយើងគ្រាន់តែបន្ថែមនៅឥទ្ធិពលនៃធម្មពលទៅឲ្យបាទចន្ទទីរបស់យើងទៅវានឹងបានផលខ្ពស់ចំណេញនៃខវិការច្រើនបាទអញ្ចឹងដើម្បីឲ្យនេះគឺការថែទាំដាក់ជីជារឿងសំខាន់អញ្ចឹងការថែទាំដាក់ជីដើម្បីឲ្យរុក្ខជាតិរបស់យើងបានត្រួយច្រើនក៏ចេញត្រួយបានល្អនេះបាទអញ្ចឹងវិជាកសិករយើងដាក់ជីដែរកញ្ញាប៉ុន្តែមួយដាក់បែបបង្ខំមួយដាក់បែបឲ្យស៊ីបែបសន្សំស៊ីបែបធម្មតាអញ្ចឹងកញ្ញាគឺមានដាក់ទៅវាស៊ីតាមធម្មជាតិរបស់វាឲ្យតែដាក់ជីនៅដីហ្នឹងទៅវាស្រូបសំយោគទាញមកបន្តិចម្ដងបន្តិចម្ដងទៅអញ្ចឹងប៉ុន្តែមួយទៀតដាក់បែបបង្ខំដាក់បែបបង្ខំគឺប្រើសារធាតុទៅទាញទៅទាញបញ្ញាឬក៏រំញោចហើយឥឡូវនេះគឺវិជាកសិករយើងគឺលោកបាទគឺប្រើសារធាតុមួយក៏ហៅពពួកថៃអូរីពពួកដែលក៏ហៅថាបាញ់ជំរុះស្លឹកដើម្បីលោះកោសិកាថ្មីមកគឺចេញផ្កាតែម្ដងបាទប៉ុន្តែអញ្ចឹងនៅពេលដែលគាត់ប្រើបែបហ្នឹងទីមួយវាធ្វើឲ្យដំណាំរបស់គាត់ក្រិនបាទគេហៅចាប់ដើមក្រិនណាមែកត្រួយធ្លាប់វែងវែងអញ្ចឹងមកឥឡូវចាប់ដើមក្រិនដុសគ្រាន់តែបិចតិចមកអញ្ចឹងតែទីមួយទីពីរគឺចាប់ដើមធ្វើឲ្យបាទគេហៅថាការបញ្ជាទិញបញ្ជាចេញបែបហ្នឹងតើវាសមស្របជាមួយនឹងការកាន់ក្តឹបបានច្រើនទេខាតលុយច្រើនប៉ុន្តែក្តឹបកាន់តិចមូលហេតុគឺការស៊ីអត់គ្រប់បាទចេញមកតាមឆ្នាំវាយើងនិយាយថាកើតមកតាមឆ្នាំតាមនៃការបញ្ជានៃការជំរុញប៉ុន្តែនៅពេលជំរុញចេញមកហើយវាត្រូវត្រង់អត់បានគឺដោយសារការដែលវាយើងឲ្យជីវាគ្រប់អញ្ចឹងអ្វីដែលប្រសើរនោះគឺខ្ញុំចង់ជម្រាបជូននៅបាទលក្ខណៈនៃបច្ចេកទេសឲ្យត្រឹមត្រូវឬក៏វិជាកសិករយើងគួរតែធ្វើហើយវាធ្វើឲ្យកាលការដំណាំដាំដុះរបស់យើងនោះវាមាននិរន្តរភាពមានគេហៅថាឲ្យផលយើងយូរអង្វែងបាទអញ្ចឹងចំណុចទី1ដើម្បីដាក់ជីបែបសន្សំហើយនឹងសំធម្មពលក្នុងការតាំងពីផ្កាត្រួយរហូតទៅនឹងគឺការដាក់ជីកប់គល់បាទការកប់ជីកប់គល់នេះគឺជារឿងសំខាន់មួយដែលជាធម្មពលបាទជាធម្មពលសម្រាប់ឲ្យដំណាំរបស់យើងនឹងលូតលាស់ល្អបាទអញ្ចឹងគឺការកប់ជីប៉ុន្តែការកប់ជីរបស់វិជាកសិករយើងនៅមានបញ្ហាទៀតបាទតែគឺគាត់យកទៅបាចបាទយកទៅបាចលើស្លឹកចន្ទីលើអីខ្លួនឯងអញ្ចឹងទៅបាទយើងស្លឹកចន្ទីលើអីខ្លួនឯងដើម្បីអីវាអត់មានបានពេលខ្លះអត់បានធ្វើរស្មីសំយោគអាជីនឹងចំណេញទៅដល់ការលូតលាស់ទេអញ្ចឹងគេការដាក់ជីពេលខ្លះគាត់មានលុយទិញជីដាក់ហើយប៉ុន្តែគាត់មានបញ្ហាតាក់ទងទៅនឹងបាទការដែលគាត់ដាក់ជីខ្ជះខ្ជាយដាក់ជីខ្ជះខ្ជាយគឺមានន័យថាគាត់ដាក់ទៅទិញទៅយកទៅបាចតាមគល់មានស្លឹកមានស្មៅមានមែកឈើមានអីទៅទាំងអស់ហ្នឹងគឺគាត់អត់បានទទួលនៅផលចំណេញអីទេឃើញអញ្ចឹងមិនមែនថាគាត់អត់មានថាវិការដាក់អញ្ចឹងចង់ឲ្យណែនាំដាក់ឲ្យត្រូវអញ្ចឹងមុននឹងដាក់មានតែយើងត្រូវសម្អាតបាទសម្អាតដីសម្អាតបាទស្មៅឬក៏សម្អាតគល់ឬក៏យើងភ្ជួរតែគេអាចលក្ខណៈភ្ជួរបានគឺយើងភ្ជួរដូចនៅក្នុងរូបភាពយើងភ្ជួរវាបាទភ្ជួរដើម្បីដីផុសធូរដើម្បីឲ្យមានសំណើមបាទលុបបំបាត់នៅពពួកជំងឺរោគសត្វល្អិតមិនមែនថាពពួកស្មៅវាត្រឡប់អីចឹងទៅកញ្ញាអញ្ចឹងវាអាចញ៉ៃក្រោយទៅវាជួយទៅដល់ចម្រើននៃកពួកកពុះជីបានល្អអញ្ចឹងការភ្ជួរក៏ជារឿងសំខាន់ប៉ុន្តែចន្ទទីខ្លះក៏ធំហើយហើយពិបាកចូលនាងកអត្រាក់ទៅអញ្ចឹងណាអញ្ចឹងក៏គាត់មិនបានភ្ជួរប៉ុន្តែយ៉ាងហោចណាស់គឺអាឡែងគុលរបស់វានេះគឺត្រូវតែស្អាតបាទត្រូវតែស្អាតអញ្ចឹងការកប់ជីនៅក្នុងរូបភាពបានឃើញនេះគឺមានន័យថាយើងត្រូវតែកាប់ដណ្ដៅកប់ដាក់បែបអត់យកទៅបាចវាចោលទេអញ្ចឹងយើងកប់វាទៅវាស្អីបានវាមានផលចំណេញវាប្រតិកម្មមួយសម្ដៅដីហ្នឹងទឹកហេអញ្ចឹងការដែលយើងដាក់ជីនេះគឺមិនយើងចេះតែមានជីហើយយកទៅដាក់បាទដាក់ឲ្យដាក់ខុសបច្ចេកទេសបាទដាក់ជារង្វង់ដាក់ជា3មុំឬក៏4មុំទៅតាមលក្ខណៈនៃវិជាកសិករមានថាវិការបាទមានថាវិការក្នុងការដាក់អញ្ចឹងអានេះគឺជារឿងសំខាន់មួយដែលយើងដាក់ជីសន្សំធម្មពលដើម្បីឲ្យចេញត្រួយបាទអញ្ចឹងបើសង្ឃឹមនៃការបញ្ជាឲ្យវាទាញចេញមកតែម្ដងហើយគឺវាអត់បានចម្រើនអីច្រើនទេមានន័យថាខាតបងទៅថ្ងៃអនាគតបាទពីមួយឆ្នាំទៅមួយឆ្នាំវាធ្វើឲ្យរុក្ខជាតិរបស់យើងចាប់ដើមក្រិនទៅក្រិនទៅងាប់ពីចុងមកមុនមកគឺស្លាប់ងាប់តែម្ដងគឺមានតែផលកាន់តែតិចទៅតិចទៅនេះគឺជារឿងមួយទី2ការដែលយើងនេះគឺសម្រាប់ត្រង់នៃការដាក់ជីនៅក្នុងដីដើម្បីជួយធម្មពលនៅតាមប្រព័ន្ធឬ
ការដាក់ជីនៅក្នុងដីនេះហើយគឺសម្រួលទៅដល់តលយៈភាពដីរបស់យើងដែលវាមិនមានសារធាតុឬក៏តលយៈភាព pH គ្រប់គ្រាន់នេះគេហៅសារធាតុពុលកាកសំណល់កញ្ញាអញ្ចឹងដាក់ទៅជាងគេអត់បានស៊ីទឹកកប់ហើយណាអត់បានស៊ីទៀតនេះវាដូចមនុស្សយើងធ្វើបន់មិនដល់ធ្វើបន់មិនជ្រះថ្លាហ្នឹងគឺយកបាយទៅឲ្យម្ដាយអត់យកទាំងអីគេហៅដាក់ស្រាក់ផ្ទីឲ្យគាត់ត្រឹមត្រូវយកទៅស្រួលដាក់យកទៅទើចោលមកទូនោះឆ្មាស៊ីបាត់ទៀតអញ្ចឹងលោកជាតិដូចគ្នាអញ្ចឹងការដាក់ហើយបើយើងមានតាវិការដែរយើងចាប់ដើមធ្វើឲ្យម៉េចដើម្បីសម្រួលទៅដល់តលយៈភាពឬក៏កំចាត់ពពួកសារធាតុពុលដើម្បីឲ្យរុក្ខជាតិវិញស្រូបបានល្អអូខេអញ្ចឹងយើងដាក់ជីនេះគឺមិនមែនរឿងចេះតែដាក់ទេអញ្ចឹងដាក់ហើយដើម្បីមានប្រសិទ្ធភាពអញ្ចឹងយើងត្រូវតែប្រើបាសារធាតុដូចជាម្សៅកាវ៉ោបាទឬក៏ដូឡាម៉ាយឬក៏សារធាតុផ្សេងផ្សេងបើថាមានកាឌីយើងដាក់ថ្នាំកាឌីចូលដើម្បីកុំឲ្យវារំខានទៅដល់ប្រព័ន្ធឫសបាទអញ្ចឹងយើងត្រូវដាក់បាយកវោនៅតាមគុលនឹងឬក៏ដីមហាតាដែលយើងត្រូវដាក់ជាពិសេសគុលដំណាំដែលយើងធ្វើបានស្អាតមិញហ្នឹងគឺយើងបាយវាពីវិខំអញ្ចឹងទៅដើម្បីវាទៅជួយសម្រួលអតលយៈភាពភាពចងរៃនៃរំខានដល់ប្រព័ន្ធឫសហ្នឹងអូខេតាមពិតបន្តិចគ្នាវាឃើញយើងរៀបរាប់មកដូចចំណាយខ្ពស់ប៉ុន្តែតាមពិតអត់ចំណាយច្រើនទេកាលណាតែយើងដាក់ឲ្យវាត្រូវតាមគោលការណ៍របស់វាចំណេញទៅដល់ផលទៅវិញទេបាទប៉ុន្តែកាលណាតែយើងអត់បានដាក់វាឲ្យបានត្រឹមត្រូវវាទៅជាការខាតបង់អញ្ចឹងអានេះគឺជារឿងមួយនៃផ្នែកដីរឿងមួយទៀតដែលរឿងសំខាន់កញ្ញាគឺមិនមែនផ្នែកដីណាដាក់កវោដើម្បីទប់ស្កាត់កម្ចាត់មេរោគអីជាដើមដាក់ជីដើម្បីជួយថែមពលប៉ុន្តែនៃរាងកាយរបស់មនុស្សដូចរាងកាយរបស់រុក្ខជាតិនៃផ្នែកដើមចា៎គេហៅថាកខិចភាសាថៃហៅសុខប្រុកអញ្ចឹងមានន័យថាវាជាប់នឹងកាកសំណល់ច្រើនអញ្ចឹងកាកសំណល់វាអាចមានស្លែមានផ្សិតមានផ្សិតកលាបមានផ្សិតសឬក៏កាកសំណល់ដែលគេហៅល្អងធូលីណាហើយកាកសំណល់ចេញពីធម្មជាតិនៃទឹកទន្សើមបាទទឹកអីហ្នឹងគឺវាធ្វើឲ្យការដែលនេះហ្នឹងគឺអឡូបងខ្ញុំជួបកម្មវិធីតិចបងបាទអញ្ចឹងឲ្យយើងដាក់វាទៅវាថាវាសល់កាកសំណល់ច្រើនពីមជ្ឈដ្ឋានទន្សើមប្រៃពីមជ្ឈដ្ឋានដែលវិជាកសិករយើងដែលគាត់យកសារធាតុគេហៅថាគីមីពុលមួយចំនួនដែលវាបាញ់ដើម្បីបជាពីឆ្នាំទៅមិញឬក៏បាញ់ដើម្បីថែទាំពីឆ្នាំទៅមិញអញ្ចឹងវានៅជាប់ទុំនៅស្លឹកនៅដើមនៅម៉េចអញ្ចឹងកាលណាថាវាធ្វើបែបហ្នឹងអញ្ចឹងមានន័យថាជីក្រមនេះដើម្បីដាក់ទៅមានប្រយោជន៍គេពេលខ្លះអត់ទាន់មានប្រយោជន៍ទៀតចា៎មែនបាយសម្អាតហើយឬក៏ស្អីហើយប៉ុន្តែដើមស្លឹកវាអត់មានធ្វើរស្មីសំយោគទាញយកមកអញ្ចឹងមានន័យទូនាទីវាភ្ជាប់ក្នុងរាងកាយវាទាំងមូលមួយអញ្ចឹងមានន័យយើងត្រូវបាញ់លាងវាសម្អាតវាអញ្ចឹងវិធីបាញ់លាងសម្អាតគឺយើងមានវិធីច្រើនអ្នកខ្លះក៏ប្រើពពួកថ្នាំមិនមែនថាពពួកអាសូស៊ីតូប៊ីនមិនថាពពួកប្រូភីណេតមិនគូសេបអីទេឬក៏អ្នកខ្លះដែលខ្ញុំជម្រាបជូនហ្នឹងក៏ប្រើថៃអូរីអញ្ចឹងទៅគាត់យល់ថាបាញ់អញ្ចឹងទៅលាស់ត្រួយល្អហើយប៉ុន្តែអ្វីដែលសំខាន់នោះបាញ់ឲ្យត្រូវទៅតាមនេះនោះគឺការបាញ់លាងយើងយកពពួកខុបផើបាទខុបផើគឺខុបផើនេះគឺមានទូនាទីសំខាន់ណាស់បាទជាកសិករយើងសម័យខ្ញុំតែងតែប្រែឲ្យហើយខ្ញុំតែងតែប្រាប់ថាវិធីថាឲ្យយើងមើលងាយៗគឺសាជូខៀវអញ្ចឹងយើងមើលទៅលើសាជូសអញ្ចឹងយើងកោទឹកវាកាត់ទឹកវាកាត់ធ្វើឲ្យថ្លាអញ្ចឹងណាបាទអញ្ចឹងយើងអ្នកខ្លះក៏ចាស់ពីដើមគាត់យកទៅត្រាំសាជូនោះគឺត្រាំលាងលបុះលាងអីទៀតបាទមិនដូចលក7ទុំយើងដាំទឹកក្តៅដើម្បីយើងមុតជើងមុតដៃនឹងលាងហើយពពួកសាជូនេះដឹងលាងស្អីខ្លាំងទេសាជូសកញ្ញាគឺស្រុកខ្ញុំហើយយើងលិចទឹកអញ្ចឹងស្រុកលិចទឹកដើរលឺពាក្យថាទឹកស៊ីជើងចាដើរទៅបាទអញ្ចឹងទឹកស៊ីជើងវាលួយស៊ីនឹងចូលនេះមកអញ្ចឹងយកសាជូទៅត្រាំវាដើម្បីកាត់វាវាជាអញ្ចឹងមានន័យថាវាដូចអកលមួយអញ្ចឹងកញ្ញាអញ្ចឹងវាទៅកាត់លាងអញ្ចឹងសាជូខៀវនេះគឺសំខាន់មែនទែននៃវិស័យកសិកម្មមិនថាដំណាំចន្ទទីទេគឺដំណាំផ្សេងផ្សេងនេះក៏សំខាន់ដែរអញ្ចឹងយើងយកអានឹងទៅបាញ់លាងអញ្ចឹងបាញ់លាងឲ្យមានប្រសិទ្ធភាពទៀតបាញ់តែសាជូខៀវក៏អត់កើតដែរអញ្ចឹងយើងបាញ់មួយសារធាតុចិញ្ចឹមតែម្ដងទៅមិនថា6ជីទឹកធម្មជាតិដីមាសរបស់យើងមិនថាជាមួយ10 6 10មិនថាជាមួយនឹង20 30 20ដែលជាសារធាតុចិញ្ចឹមយើងយកទៅបូកលាយគឺយើងបាញ់ទៅដើម្បីលាងសម្អាតផងអាជីនេះវាធ្វើតែថ្មីសំយោគដើម្បីជួយនៅផ្នែកខាងលើផងប៉ុន្តែជារូបមន្តរបស់នៅក្រុមហ៊ុនហុយយុនរបស់យើងជាពិសេសរបស់ខ្ញុំមកផ្ទាល់របស់ខ្ញុំអនុវត្តនឹងណែនាំជាកសិករឲ្យប្រើសាជូខៀវវិញខ្ញុំចាំបានតាំងពី2013បាទអ្នកខ្លះក៏ជឿអ្នកខ្លះក៏មិនជឿប៉ុន្តែសពថ្ងៃនេះគឺជឿច្រើនបាទគឺមានន័យថាការគ្រាន់តែបាញ់លាងប៉ុណ្ណឹងវាចំណេញខ្លាំងមែនទែន
bà chẳng cả đôi dương vậy đó cái nào dương mũi tật xa dương sẽ tới cứ việc sau cặp hiệp dương rừng mòn chẳng lại nó cứ dương sầm khàn hơi dương vô một bộ mũi hụp một môn mà dương tay mà đón cứ chị tật không chết đây mi phải dương chẳng hạn cứ xa thiên trăm chẳng đọc pì miền này thay dương trăm pì bập bụ cả sầm nó mình tha sẽ bay cô mình tha mà sao thấy sầm mót mình tha bập bụ cái hai ta play chơi bập bụ đau bập đầu bịch bập bụ amol la cả score là ngu ấy chỉ tra nó cứ dương vô mà đã nó nấn phía bằng cao chân chết bập bụ xa là thiên trăm chúng mình mang theo một bộ anh pe cá rôm dùng mũi là một bộ macro thiệt mình miền tăng vi mô lệ đen mon cái này đai sang ở say spawn thôi năng chứng vì sẵn sàng tài chi sợi dây riêng mũi đấy chui từ đó đồng nằm vậy thế chẳng dùng bánh liêng xa đấy đây dùng vậy ta cái nhà một đại một trường còn ta liêng xa thôi dùng vậy từ đó là mình thực sự trường mình chứ chưa mình liêng rồi chui hơi nó bắt đi hơi mưa mình bật xa mà rồi cái vô bột lừa lại bật lửa nó cho mình liệp thèm thì không ai gây pin trường chẳng vừa xanh thì dương vậy làm pi kẹo bị bật lửa dương vậy là năm cả hôm năm ấy dẫn tới do tình liệp bà chẳng vậy pi đầm nắm như này ta dương liên sẽ chu hơi bờ dương mình bô chùm môi xa thiên châm thế cô vì ở chùm này đây chẳng dương bô xa thiên châm nằm bay ở vì chùm này chẳng cả lại ní bà và chia cả sẽ có dương dương sâu mồi bà prau tập pi vị thi nó cứ chạm bay trong bàn trui thay cái đôi trui lo bàn chớ nằm bay trên từ đó chân ti và dương cà phai nằng chẳng sờ mà vĩnh bà ca thưa đây là sát bà ca sầm lập mê ruột đây là ca pra mà sai cả bảo và nó không hôi dôn mà dương cứ miên mà sai cả bảo cả sự cam bà đây mê và dương dương bà lật bà chui từ đó rư và pon rư là bò thầm năm bà đầm miên xa là thiết tầm khăn pi cái hai vụ phụ post war cho môi là ca show nè chẳng vì chui từ đó rư thầm năm và dương chẳng phải chỉ cả có những ai cho tập bà pi bị khăm là tam cô mà cùng nè và tọa mới dương miên chi crop để dương ai này nó vô tất đã bà ở toàn trẻ thế PP tế là toàn hộp PP tế cứ trim ao bị chia cắt co dương rụt ra nâng giờ tận đã nằm bấy còn ao viết kèn cá kèn chua nâng ấy kèn trui nâng là hồ tận đó và P và lia môi đại việt thời và là cá trui nâng cứ vì ai và khát bong nơi P và lia khát bong nơi trui việt thừa ở dương bạch bong là thân là phò phong đài bà ចាអរគុណច្រើនលោកគ្រូសម្រាប់ការជម្រាបជូននៅចាសសំណួរទី1ចាអញ្ចឹងសង្ឃឹមបងប្អូនយើងចានឹងបានជាទាំងអស់គ្នាអាចប្រើប្រាស់តាមបែបបច្ចេកទេសដូចលោកគ្រូបានជម្រាបជូននឹងចាជីផតនៅបញ្ហាទាំងត្រួយនេះហើយចាអរគុណអញ្ចឹងក៏ឈានចូលដល់សំណួរទី2ក៏ចង់សួរទៅកាន់លោកគ្រូដែរជាធម្មតាបងប្អូនជឿនៅពេលដែលដំណាប់ស្វាយចន្ទទីរបស់គាត់ធ្វើការចេញកោការចាក់រុចចិញ្ចិញការហ្នឹងតើស្វាយចន្ទទីគាត់គឺគាត់ធ្វើការជ
គាត់គួរតែត្រូវជ្រើសរើសជាមួយនឹងជីដែលមានសារធាតុអ្វីខ្លះដើម្បីឲ្យស្វាយចន្ទីគាត់ទទួលបានទិន្នផលខ្ពស់ក៏ដូចជាទិន្នផលល្អដែរលោកគ្រូបាទអរគុណច្រើនកញ្ញាអញ្ចឹងគឺជារឿងសំខាន់មួយដែលខ្ញុំចង់សង្កត់ធ្ងន់នៅវគ្គនេះដោយសារយើងគិតថាប្រជាកសិករយើងមួយចំនួនក៏គាត់បានកប់ជីគ្រប់មួយហើយប៉ុន្តែបើអ្នកអត់បានកប់ទេខ្ញុំបានជម្រាបជូនមិញបាទអញ្ចឹងយើងត្រូវកប់បាទដោយបាប្រើកវោកប់ជីគ្រប់បាញ់លាងសម្អាតដោយសាជូខឿមួយជីកទឹកឲ្យជាដើមបាទបើអញ្ចឹងយើងនិយាយទៅដល់សំណួរទី2មានន័យថាសំណួរដែរបាទតាក់ទងទៅនឹងដំណាំចន្ទទីរបស់ប្រជាកសិករយើងគឺគាត់ថែទាំបានមួយវគ្គរួចហើយបាទមានវគ្គយកត្រួយរួចហើយមានត្រួយមានអីហើយអញ្ចឹងសំខាន់ទៅលើតកើការដែលយើងបាញ់ដើម្បីឲ្យវាកោផ្កាឬក៏ជួយទៅដល់ផ្កានេះតើយើងត្រូវប្រើសារធាតុអីបាទអញ្ចឹងប្រជាកសិករយើងគឺលោកបាទគេហៅប្រើដដែលតាមទម្លាប់ហើយគាត់ចំណាំចង់និយាយមានន័យថាអាកាសធាតុឆ្នាំហ្នឹងវាអត់អំណោយខ្ញុំឧទាហរណ៍អញ្ចឹងគាត់ចំណាំគាត់បាញ់អាហ្នឹងដដែលពេលខ្លះហើយបាញ់បែបអត់យល់អំពីអាកាសធាតុក៏អីអញ្ចឹងខ្ញុំចង់ជំរាបជូនកន្លែងនេះគឺចង់ឲ្យចង់សម្ដៅទៅលើបាទបញ្ហាអាកាសធាតុមុនដល់សារធាតុអញ្ចឹងមិញយើងនិយាយអំពីបាញ់លាងសម្អាតដីលាងសម្អាតដើមមិញអញ្ចឹងយើងត្រូវមើលអាកាសធាតុទៅបាទអញ្ចឹងការអាកាសធាតុនេះគឺជារឿងសំខាន់មួយដែលយើងគួរតែបាទគេហៅគ្រប់គ្រងចឹងមានន័យថាទឹកមិនសើមប្រៃភ្លៀងអាស៊ីតឬក៏កត្តាចង្រៃគឺមជ្ឈដ្ឋានសត្វល្អិតបាទអញ្ចឹងមានន័យថាយើងត្រូវតែបាញ់សារធាតុបាទគ្រប់គ្រងគឺសារធាតុទាំង12ជាពិសេសពពួកកាល់ស្យូមនិងម៉ាញ៉េស្យូមបាទពពួកកាល់ស្យូមដែលមានធាតុម៉ាញ៉េស្យូមនិងកាល់ស្យូមនេះគឺវាជួយទៅសម្រួលនិងទប់ស្កាត់ពពួកមេរោគបង្កបាទជាពិសេសគឺរួមផ្សំជាមួយនឹងពពួកអាលុយមីនឬក៏ពពួកភ្លុយកោដែលជាពពួកដែលជំរុញឬក៏ចាប់តួដែលយើងបាញ់ទៅនឹងឲ្យវាមានស្លឹកពណ៌ភ្លឺរលោងល្អមានជាតិប្រេងច្រើនអូខេអញ្ចឹងក៏ខ្ញុំតែងជំរាបជូនមកតែមិញគឺកាលណាដែលមានជាតិប្រេងភ្លឺរលោងពុបយើងទឹកភ្លៀងទាំងសាមកវាធ្លាក់ទៅអត់ទុំជាប់ទេហើយជាពិសេសគេហៅថាស្លឹកអត់ក្រើមអញ្ចឹងកាលណាដែលស្លឹកអត់ក្រើមភ្លឺរលោង
គឺ រុក្ខ ជាតិ ទទួល បាន នៅ ពន្លឺ ថ្ងៃ គ្រប់ គ្រាន់ ការ chlorophyll ណា អញ្ចឹង វា ទទួល បាន សារ ធាតុ ចិញ្ចឹម គ្រប់ គ្រាន់ អញ្ចឹង វា ចម្រើន ទៅ ដល់ ការ លូតលាស់ នៃ ផ្កា ផ្លែ អញ្ចឹង សារ ធាតុ 2 នេះ គឺ នៅ ក្នុង បាទ ប្រភេទ ជី ទឹក ឬ ក៏ ប្រភេទ ពពុះ enzyme ឬ ក៏ ជី ដែល ត្រាំ ពី គេ ហៅ ធម្ម ជាតិ ហ្នឹង បាទ អញ្ចឹង គេ ហៅ យើង និយាយ ជី ធម្ម ជាតិ ជី សរីរាង អញ្ចឹង យើង យក ទៅ បាញ់ ដោយ សារ វា សម្បូរ ធាតុ ទាំង 12 ហើយ វា សម្បូរ ធាតុ អស់ ហ្នឹង បាទ អញ្ចឹង នៅ ក្នុង សារ ធាតុ គីមី មាន នេះ បាទ នេះ មាន សម្រាប់ អ្វី ដែល ខ្ញុំ ជម្រាប ជូន ហ្នឹង ការ show magnesium ឬក៏ ពពួក boron ឬក៏ ពពួក aluminium ឬក៏ fluid កោះ មិន គេ មាន គេ មាន លក់ អញ្ចឹង ពេល ខ្លះ យើង អាច យក វា មក ទៅ មើល ទៅ នៅ សរីរ រាង កាយ របស់ បាទ រុក្ខ ជាតិ របស់ យើង ផ្ទាល់ បើ វា មាន ភាព ភ្លឺ រលោង ល្អ ស្អាត ហើយ យើង អត់ ចាំបាច់ យក មក បន្ថែម ទេ ប៉ុន្តែ បើ សិន ជា យើង មិន មាន ភាព ភ្លឺ រលោង ទេ គួរ តែ បាញ់ បោក វា យ៉ាង ហោច ណាស់ បាន ម្ដង ទៅ 2 ដង អូខេ បាទ នេះ គឺ ជា រឿង មួយ សំខាន់ បាទ អញ្ចឹង នៅ ក្នុង វគ្គ ការ ថែ ទាំ ផ្លែ ផ្កា នេះ ក្រៅ ពី យើង មើល អាកាស ធាតុ ទប់ ស្កាត់ នៅ ប្រព័ន្ធ ការ ពារ ឬ ក៏ បន្ថែម អង្គនគរ ការ ពារ ទៅ លើ ប្រព័ន្ធ ជំងឺ ហើយ យើង ត្រូវ ចេះ គេ ហៅ ថា បណ្ដេញ សត្វ ល្អិត អញ្ចឹង បណ្ដេញ សត្វ ល្អិត នេះ គឺ យើង តែ តែ ជម្រាប ជូន វិធី ងាយ ងាយ ដែល អាច ជួយ វា បាន កម្រិត មួយ ដែល សម ស្រប ទៅ នឹង ការ មិន ចំណាយ ខ្ពស់ គឺ ការ ចង បយួរ ឆ្នាំ បាទ ការ ចង បយួរ ឆ្នាំ នេះ គឺ សំខាន់ ណាស់ កញ្ញា គឺ មាន ន័យ ថា វា ជួយ បណ្ដេញ ពពួក សត្វ ល្អិត ដែល ពពួក មិន សត្វ ល្អិត តកូវ មិន មក ពុក គឺ កើត នៅ ដើម នឹង ហ្មង ទេ វា កើត ចេញ ពី ពពួក មេ អំបៅ វា កើត ចេញ ពី កតា ផ្សេង ផ្សេង ហើយ វា កើត ចេញ ពី រុយ ស វា កើត ចេញ ពី ពពួក សំអល់ ចៃ វា កើត សំអល់ ចៃ វា កើត ចេញ ពី កតា ចម្លង សត្វ ល្អិត មួយ ចំនួន ដែល វា មក ពង វា មក បកើត ពី មូស តែ ពី ពពួក ស្រាំង ពី ពពួក ស្អី ដែល វា ជា កតា ចឹង ឬ ក៏ សាស ថា មជ្ឈដ្ឋាន នៃ ធម្ម ជាតិ យើង ជា ច្រើន ទៀត ដែល វា អាច មក បង្កើត បាន អញ្ចឹង កាល ណា ដែល យើង បាន ចូល បញ្យួរ គឺ ដូច បណ្ដេញ វា ក្លិន វា ទៅ បណ្ដេញ ដើម្បី កុំ ឲ្យ កតា ចង្រៃ ទាំង អស់ ហ្នឹង មក ពង ឬ ក៏ មក ចុច មក ទុំ លើ រាង កាយ របស់ ស្លឹក ឬ ក៏ ចន្ទី របស់ យើង អញ្ចឹង មាន ន័យ ថា ការ ចង បញ្យួរ ឆ្នាំ ពុល បាទ ខ្ញុំ មិន ណែ នាំ ថា មិន បាន និយាយ ថា ឆ្នាំ កលាត បាទ មិន បាន និយាយ ថា អី ខ្ញុំ មាន បាន ចំណេញ ពី ទាំង អស់ ហ្នឹង ទេ បាទ ខ្ញុំ ក៏ អត់ មាន អ្នក ផលិត ដែរ ប៉ុន្តែ យើង ចង់ និយាយ អំពី ភាព ចំណេញ នៃ ការ ថែ ទាំ អញ្ចឹង យើង អាច យក ឆ្នាំ ពុល មួយ ណា ក៏ បានដែរ ឲ្យ តែ មាន ក្លិន ជា ពិសេស ពពួក សាយ ពើ មន្ត្រីន ពពួក អាបា មន្ត្រីន បើ ចាស់ វា ដើម គេ ហៅ អី គេ ឆ្នាំ អី គេ កញ្ញា អត់ អង្គ ត្រីន ដែល ស្គាល់ ហើយ អង្គ ត្រីន អាដប តារា យើង តូច តូច ណា គេ ហៅ តើ កាល មុន មាន ឆ្នាំ អី សម្បូរ បែប ច្រើន ដូច យើង ឥឡូវ នេះ មាន តែ អង្គ ត្រីន មួយ ហ្នឹង អញ្ចឹង លោក ពេល ខ្លះ យើង ឃើញ គាត់ យក ឆ្នាំ អង្គ ត្រីន ទៅ លាយ ហើយ គាត់ នៅ សល់ ទឹក តិច តិច អី ចឹង គាត់ ចង់ បញ្យួរ អាដប អង្គ ត្រីន នៅ តាម នេះ ចឹង អញ្ចឹង វា ជួយ សាយ ភាព ក្លិន បន្ថែម អញ្ចឹង កន្លែង នេះ គឺ ខ្ញុំ ចង់ និយាយ ថា ស្អី ក៏ ដោយ ឲ្យ តែ វា អាច យក ទៅ ជួយ ក្លិន អញ្ចឹង លាយ ទឹក ប៉េ ប៉េ តិច តិច មក ឧទាហរណ៍ ថា 1000 លីត្រ យើង លាយ តែ 100 លីត្រ អី មក ឧទាហរណ៍ មក ដប នេះ លាយ បាន 1000 លីត្រ ក្នុង ការ បាញ់ ចឹង ណា កញ្ញា បាទ នេះ យើង លាយ ទៅ 5 លាយ ទៅ 50 លីត្រ 100 លីត្រ មក គឺ ដើម្បី ចាក់ ទៅ វិញ តិច ចោះ រុន ដប ឲ្យ វា មាន រុន មក យើង មូល ក្រោយ ឲ្យ ចិត្ត ទៅ វិស័យភេនទីបន្តិចទៅវាជួយបណ្ដាញអានេះគឺការទប់ស្កាត់ហើយការទប់ស្កាត់មួយទៀតគឺយើងបាញ់អាគ្រប់ក្រងដែលបង្កើនធម៌ពលនឹងនេះមិញហ្នឹងគឺពពួកសារធាតុដែលធ្វើឲ្យរឹងមាំមានបដោះរោមកោសិកាផ្លឹកភ្លឺអាឡូងហ្នឹងគឺពពួកជីធម្មជាតិហ្នឹងឯងពួកធាតុទាំង12នៃសារធាតុចិញ្ចឹមគឺនៅក្នុងក្រុមហ៊ុនរបស់យើងក៏យើងផលិតពពួកជីទឹកបើបំពន់ណាបាទអញ្ចឹងគឺរឿងសំខាន់ណាបាទអ្នកដែលធ្លាប់ប្រើមកហើយក៏លោកក៏បានដឹងដែរថាគុណភាពនៃអ្នកដែលប្រើឆ្នាំទៅមិញមកបាញ់លឺចន្ទទីបាទជួយបង្កើននៅទិន្នផលផ្កាជាដើមដូចបាទអ៊ីនៅខាងយើងផ្សារយើងស្ទឹងត្រង់យើងឯនៅភ្នំហាន់ជ័យភ្នំនេះគាត់ប្រើបាទជោគជ័យបាទទិន្នផលក៏បានខ្ពស់បាទអញ្ចឹងយើងនិយាយទៅដល់អានេះការដែលយើងកន្លែងតែបាញ់តែជីអានេះខ្ញុំនិយាយទៅដល់ការតែបាញ់តែជីហើយយើងអាចបានទៅដឹងពីទុកធុរៈនៃអាគេហៅថាកតាចង្រៃផ្សេងៗមកនេះណាអញ្ចឹងយើងអត់យើងបាញ់ជីទៅអត់ជោគជ័យទេបាទចង់បានសារធាតុត្រឹមត្រូវមិនក៏អត់ជោគជ័យអញ្ចឹងកាលណាយើងជួយបានលៀនសម្អាតឃុំក្រងទាំងអស់ហ្នឹងហើយសារធាតុឲ្យយើងត្រូវបាញ់បាទចំបងពីពេលហ្នឹងហ្នឹងពីពេលហ្នឹងអ្នកអត់តាន់បានកប់ជីក្រមទៅកប់តាមសំណួរទី1ដែលខ្ញុំបានជម្រាបជូនអ្នកដែលកប់ហើយយើងចាប់ដើមអនុវត្តបាញ់ខាងលើតែម្ដងបាទទី1គឺបំពេញសារធាតុទាំង12ឲ្យគ្រប់បាទសារធាតុទាំង12គឺនៅក្នុងជីទឹកដីមាសរបស់យើងបាទយើងអាចយកជីទឹកដីមាសមួយបាទទៅបូកជាមួយនឹងពពួកបាទសារធាតុគេហៅ NPK ខ្ពស់ដើម្បីជួយកកម្លាំងគេហៅដូចចាក់អូម៉ូនអញ្ចឹងបាទគេចាក់ប្រូតេអ៊ីនគេចាក់អូម៉ូនដើម្បីឲ្យចាប់ដើមកោផ្កាឬក៏បំរួញពីកោសិកាត្រួយនឹងគឺមកផ្កាបាទអញ្ចឹងវាមានពពួក20 30 20វាមានពពួក10 6 10ឬក៏យើងហៅថាពពួកបាទ phosphor បាទ phosphor ពេល36ពេល46អីគឺយើងអាចយកមក
បូកផ្សំជាមួយនឹងពពួកបាជីកទឹកយើងបានប៉ុន្តែលក្ខណៈសំខាន់ពីរទៀតនោះដែលយើងត្រូវយកមកបូកផ្សំដែរគឺពពួកកាស្យូមនិងបូរ៉ុនបាទអញ្ចឹងបើយើងនិយាយអំពីការដែលយើងបង្កកំណើតឬក៏យើងចាប់ដើមកកំណើតហើយដើម្បីឲ្យកំណើតហ្នឹងវាមានសុខភាពល្អរឹងមាំហ្នឹងគឺយើងត្រូវលើកថ្នាំជាតិដែកអញ្ចឹងខ្ញុំប្រៀបធៀបដូចកាស្យូមមិញនឹងពពួកបូរ៉ុននេះខ្ញុំប្រៀបធៀបដូចថ្នាំជាតិដែកមួយចុះបាទកាស្យូមម៉ាញ៉េស្យូមហ្នឹងឬក៏បូរ៉ុននេះគឺដូចថ្នាំជាតិដែកមួយដែលពេទ្យតែងតែណែនាំឲ្យយើងលើកដើម្បីអីសរីរាង្គកាយរបស់បាទទារកនៅក្នុងផ្ទៃអញ្ចឹងអានេះដូចគ្នានៅពេលដែលយើងបាញ់ពពួកសារធាតុដែលជីកទឹកដីមាសរបស់យើងជាមួយនឹង20 30 20ក្តីឬក៏6 10 6 10ក្តីហ្នឹងវាដូចតែកកំណើតរួចបាត់ហើយប៉ុន្តែកកំណើតហើយយើងត្រូវបូកពពួកកាស្យូមនិងបូរ៉ុនមិញហ្នឹងគឺដើម្បីឲ្យកំណើតហ្នឹងវាកមកវាមានភាពរឹងមាំអូខេអញ្ចឹងដំណាក់កាលនេះយើងត្រូវជ្រើសរើសជីឲ្យត្រឹមត្រូវបាទទីដំណាក់កាលនេះមានត្រួយមានអីហើយអញ្ចឹងខ្ញុំចែកឲ្យដាច់ថាអានេះខ្ញុំនិយាយអំពីដំណាក់កាលទី2ដែលរុក្ខជាតិមានត្រួយមានអីសំស្របហ៎ប៉ុន្តែបើអត់តន់សំស្របមានត្រួយមានអីទេត្រូវបែរទៅសំណួរទី1វិញទៅដែរបាទអត់តន់បាញ់អានេះបានទេតែទៅបាញ់យកអីបើអត់តន់មានត្រួយត្រួយអត់តន់ចេញមិនអញ្ចឹងគ្នាអញ្ចឹងមានន័យថាសំណួរទី2សំស្របនៃដំណាក់កាលទី2ដែរអ្នកដែលធ្វើចន្ទទីគាត់មានសភាពនៃត្រួយនៃស្អីបើគាត់បានត្រឹមត្រូវហើយបាទអញ្ចឹងបើអត់តន់បានត្រឹមត្រូវចូលទៅបកទៅសំណួរទី1គឺត្រូវទៅដាក់ជីកប់គល់បាញ់លៀងបាញ់អីដើម្បីបញ្ចេញត្រួយមកវិញសិនបាទអាចប្រើអាសូតបាទពពុអណ្ណសូតហ្នឹងគឺយើងអាចបាញ់វាទៅដើម្បីជួយត្រួយបាទដើម្បីជួយត្រួយឲ្យចេញអានេះគឺចំណុចសំខាន់ដែលនៃសំណួរទី2ដែលជាកសិករយើងគួរតែស្វែងយល់បាទគួរតែស្វែងដឹងតំពីសារធាតុដែលត្រូវពពាក់ពពន់អញ្ចឹងបញ្ជាក់ម្ដងទៀតបាទគឺយើងត្រូវតែបាញ់ទី1ធាតុទាំង12ដើម្បីសរីរាង្គនៃការលូតលាស់រឹងមាំការពារពពួកមជ្ឈដ្ឋានមជ្ឈរាជទាំងឡាយដែរមកបំផ្លាញទៅដល់ដំណាំរបស់យើងបាទអញ្ចឹងធាតុទាំង12មាននៅក្នុងជីកទឹកដីមាសរបស់យើងឬក៏មាននៅក្នុងសារធាតុផ្សេងផ្សេងរបស់ក្រុមហ៊ុនគេផ្សេងផ្សេងជាច្រើនបាទគាត់ថាគុណភាពរបៀបម៉េចយើងអត់ដឹងទេប៉ុន្តែនៅក្នុងក្រុមហ៊ុនរបស់យើងឬក៏ជីដីមាសរបស់យើងគឺសម្រាប់ខ្ញុំបាទផ្ទាល់គឺខ្ញុំបាទច្បាស់ឬក៏ខ្ញុំដឹងថាវាគុណភាពពីព្រោះយើងនៅក្នុងចង្កោមអ្នកផលិតបាទយើងដឹងវាច្បាស់យើងអត់នាំចូលមកពីណាទេយើងផលិតវាដោយគេហៅថាស្លងឯហ្នឹងយើងស្លដោយផ្ទាល់ដៃបាទកញ្ញាមិនបានស្លក៏យ៉ាងហោចណាស់កញ្ញានៅចិត្តនឹងខ្ញុំនឹងមើលខ្ញុំស្លក៏ដឹងថាគាត់ដាក់តកូនគាត់ដាក់ស្អីមិនអញ្ចឹងបាទអញ្ចឹងមិនមែនថាកញ្ញាដល់តដឹងស្លមកមកជូរព្រៃមួយឬក៏មកជូរគ្រឿងមួយលុត្រាកញ្ញាចេះស្លមែនទេប៉ុន្តែឲ្យតែយើងបានមកមើលអញ្ចឹងយើងមានថាយើងឋិតនៅក្នុងចង្កោមអ្នកផលិតទាំងអស់ចឹងយើងដឹងថាការផលិតរបស់យើងអគ្គនាយកដែលគាត់កាន់រូបមន្តថាគាត់ដាក់អីមានស្បែកគោមានម្សៅត្រីដូចខ្ញុំជម្រាបជូនមានស្គរលងូមានលពៅមានចេកឬក៏ផ្លែឈើស្ទើរច្រើនមុខហើយមានក្ដួយស្ដៅបដូរពេជ្រអីចឹងគាត់យកទៅត្រាំចូលគ្នាចឹងវាបានចេញជាពពុះសារធាតុទាំង12ហ្នឹងចឹងបន្ទាប់ពីយើងបាញ់ជាមួយនឹងសារធាតុទាំង12ហ្នឹងហើយបាទយើងខ្ញុំជម្រាបជូនចឹងគឺយើងត្រូវតែបំពេញសារធាតុបាទពពុះ NPK ដែលជាពពុះជំរុញមកយើងប្រើពាក្យជំរុញគឺកាលណាតែអត់ជំរុញអត់ចាញ់ទេចា៎យើងនិយាយថាស្មាតុបើគោយើងចិញ្ចឹមបើយើងសេះក៏ដោយកាលណាតែយើងអត់យកទៅបកាត់ពូយកទៅកាយកទៅដាក់បាទេគឺវាអត់មានបានទៅកូនមកពីណាទេលើកលែងតែបលែងញីឈ្មោះវានៅក្នុងព្រៃឲ្យវារស់តាមធម្មជាតិរបស់វាទៅបាទអញ្ចឹងវាមិនខុសពីរុក្ខជាតិរបស់យើងថាបើវានៅសុកសុកវាបកាត់តាមធម្មជាតិរបស់វាក៏បានដែរប៉ិនបានបែបគោវាមិនខ្ញាបានបែបគោរបៀបដូចគោគេហៅគូកដៅគូអីហ្នឹងទូទូចឹងទៅបាទប៉ុន្តែបើគូនៅស្រុកខ្ញុំស្រុកតលេអីលេងមួយសិតទៅបាទ2 3000ដុល្លារឬក៏បាររហូតដល់2 30000ដុល្លារហើយកពស់វាសិតតែយើងឈូងមកចតូងទៀតមិនដល់ផងបាទអាហ្នឹងគឺដោយសារយើងវាហាត់បកាត់ត្រឹមទៅទៅតាមបច្ចេកទេសហ៎បើយើងបដោវាទៅតាមញីឈ្មោះរបស់វាក៏វាទៅតាមកែគូកដៅគូក្អាត់គូស្អីហ្នឹងទៅទូទូបាទយកមកមួយ4 10គីឡូអញ្ចឹងទៅឬក៏មួយ20 30គីឡូអីចឹងជាដើមអញ្ចឹងកន្លែងនេះខ្ញុំចង់ជម្រាបជូនហើយបញ្ជាក់ជូនបញ្ជាក់ហើយបញ្ជាក់ទៀតគឺឲ្យចង់ឲ្យវិជ្ជាកសិកររបស់យើងហ្នឹងគឺលោកបាទគេហៅថាចាប់ដើមពិចារណាចាប់ដើមប្រើសារធាតុហ្នឹងឲ្យវាត្រឹមត្រូវទៅតាមបាទលក្ខណៈបច្ចេកទេសផងអញ្ចឹងចំណុចនេះគឺជាចំណុចសំខាន់បាទពើវិជ្ជាកសិករអញ្ចឹងក៏ខ្ញុំមិនណែនាំបើអ្នកដែលអត់ទាន់ដាក់ជីកកខាងក្រោមអត់ទាន់បានបាយកបោហើយចង់បាននៅទិន្នផលខ្ពស់រមាប់ចន្ទទីនោះបាទអានេះគឺខ្ញុំបាទមិនដឹងទេហើយក៏កុំឲ្យបាទគេហៅថាបទូគ្នាចា៎លោកគ្រូបោកតាមលោកគ្រូទាំងអស់មានមិញមាន20 30 20ក៏ប្រើហើយការសូមក៏ដាក់ចូលហើយបរន់ក៏ដាក់ចូលហើយវោះជីគ្រូឯធាតទាំង12ក៏ខ្ញុំដាក់ចូលហើយប៉ុន្តែមិនបាញ់ទៅដូចអត់មានឃើញល្អសោះល្អអីបើអាហាងក្រុមអត់មានអីសោះចា៎បាទប
khang khom sật ta smau khang khom sật ta ka samnol pul khang khom ot min chi chăng vi ban ma phnai vi ot ban 100% te mần chăng nha vi mần khop vi ta manuh jeung kaot ma hoy khnia rư samram ot min ai si si ta robos jeung chao ko neu ta ru pon neu ru ru baep panya baep neak baep nong te neak de kot mien tang tana neu te ko pung khpu nyam robos lo lo calorie khpu ko mien baep kể hai câu mới chát bẹp bẹp chẳng tới riêng cái cô sạt om so rồi ngắt ấy chẳng tới nè kha cô cả nông từ câu môi đây nhiệt sọt sáu miền bán vô mà sao mà ấy chẳng tới cô bị ọt sạt ấy chẳng tới hắn con vậy tha chẳng chẳng cái này cứ dương trong chủ nhật chia cả sự cô dương hay cô sẽ không tha cả ati bay nâng cao sầm rai bà priệp thiệp chia ra nằm bèo chia cả sự cô dương mà lụng vô hay bị cha là nát nằm bèo phở tới chân ti và phụ quan nó từ bàn này tên là phụ កាន់តែផកពោះផងដែរបាទចាអរគុណច្រើនលោកគ្រូចាយបន្តពីបងប្អូនយើងបានស្ដាប់លោកគ្រូរៀបរាប់ចាសុខុមបងប្អូនយើងនឹងបានដឹងចាពីវិស័យកទេសក្នុងការថែទាំទៅលើដំណាំស្វាយចន្ទីពីត្រួយរហូតដល់វគ្គកោការតាមម្ដងហើយយ៉ាងណាក្ដីក៏នៅតែមានសំណួរបន្តទៀតក្នុងការសាកសួរទៅកាន់លោកគ្រូផងដែរបាទតាមបងប្អូនយើងគ្រប់មជ្ឈដ្ឋានគាត់ដាំដំណាំស្វាយចន្ទីក៏តែងតែជួបនឹងកត្តាចង្រៃជាច្រើនដូចជាពពួកសត្វល្អិតដូចជាមូសតែចាសមាលចៃឬក៏បញ្ហាកត្តាចង្រៃជាច្រើនទៀតចាអញ្ចឹងចង់សួរលោកគ្រូថាតើដើម្បីជៀសផុតនៅកត្តាចង្រៃទាំងអស់ហ្នឹងចាតើពុកម៉ែបងប្អូនយើងចាគាត់គួរធ្វើដូចម៉េចតើចាបែបម៉េចតើលោកគ្រូមានវិធីទប់ស្កាត់ដែរឬទេចាគុំទប់ស្កាត់បែបណាលោកគ្រូបាទអរគុណច្រើនកញ្ញាគឺកត្តាចង្រៃដូចយើងតែងតែជម្រាបជូនពីមួយសប្តាហ៍ទៅមួយសប្តាហ៍ពីវគ្គនៃដំណាំនីមួយៗគឺយើងតែងតែលើកយកកត្តាចង្រៃមកគេហៅថាចុងក្រោយនៃសំណួរមួយដើម្បីបញ្ញាក់អារម្មណ៍ទៅដល់ប្រជាកសិករយើងគឺគួរតែទប់ស្កាត់ចា៎បាទវិធីរបស់ខ្ញុំនេះគឺខ្ញុំចង់ឲ្យគាត់ទប់ស្កាត់ទេបាទគឺយើងតែងតែប្រើពីទៅទប់ស្កាត់កត្តាចង្រៃហ្នឹងពីព្រោះប្រជាកសិករយើងខ្ញុំបើសង្កេតកញ្ញាគឺអ្វីដែលខ្ញុំដើរបង្រៀនខ្ញុំដើរចុះទៅចំការក្រមការងារបច្ចេកទេសរបស់ខាងក្រុមហ៊ុនឬលោកគ្រូកំឡុងលោកគ្រូសូសវណ្ណរិទ្ធបាទលោកគ្រូរដ្ឋាលោកគ្រូសីហាអីតិចតិចគាត់នឹងធ្វើការគេថាបើមានបង្រៀនបានវិញណាបើយើងបើកសាខាសាលាដូចមុនខ្ញុំបើករាប់រយម្នាក់រាប់រយអ្នកយើងធ្វើបរៀនអញ្ចឹងអញ្ចឹងយើងឃើញថាអ្វីដែលជាចំណុចសម្គាល់របស់យើងគឺលោកចាំតកើតមានន័យថាសត្វល្អិតមកស៊ីនឹងអស់ត្រួយឲ្យលេងហ្នឹងគាត់យកឆ្នាំទៅបានហត់ទៅហូណានេះណានោះបាទហើយជួយហ្នឹងហើយហត់ទៅហូណានេះណានោះជួយហ៎អញ្ចឹងនៅពេលដែលគាត់អបបានមានប្រធានការឬក៏អាការទប់ស្កាត់ហ្នឹងទេអញ្ចឹងបានជាខ្ញុំតែងតែយកសំណួរហ្នឹងមកទុកនៅសំណួរចុងក្រោយហើយដែលរំលឹកបន្តិចបន្តិចបន្តិចក៏ទប់ស្កាត់អញ្ចឹងការទប់ស្កាត់ឬក៏យើងនិយាយអំពីដើម្បីជៀសផុតឬក៏ការដែលយើងធ្វើឲ្យកត្តាចង្រៃទាំងអស់ហ្នឹងមិនមកយាយីឬក៏យាយីបែបតិចតួចទៅលើដំណាំរបស់យើងនេះគ្មានអីសំខាន់ទៅលើការដែលយើងបំពេញអាហារចិញ្ចឹមឲ្យវាគ្រប់គ្រាន់ចា៎ដំណាំរុក្ខជាតិមួយកាលណាតើវាមានភាពលូតលាស់បែបគ្រប់គ្រាន់ហេតុអីបានលាស់ត្រួយមកតកូវស៊ីទៅវិញពេលខ្លះគាត់ប្រើពពួកអាសូតខ្ពស់ចឹងកាលណាបើប្រើពួកអាសូតពូរំញោចធួយមកបានល្អហើយប៉ុន្តែធ្វើឲ្យកោសិកាស្លឹកនេះវាអត់មានរោមឬក៏ធ្វើឲ្យកោសិកាស្លឹកធួយមួយហ្នឹងគឺស្ដៅចឹងគឺកាលណាតែស្ដៅដូចវាជាហេតុស្ទប់មួយដែលហាចំណៃរបស់សត្វល្អិតដែរចាបើយើងបាញ់ពពួកសារធាតុទាំង12ឲ្យគ្រប់ចឹងខ្ញុំប្រើពាធធាតុទាំង12ទៅចុះជាពិសេសគឺនៅក្នុងជីធម្មជាតិចឹងបាញ់ទៅពុបវាលាស់ធួយមកគឺកោសិកាវាគឺរឹងមាំតែម្ដងគេហៅស្លឹករឹងចាសម្បូររោមច្រើនស្លឹកភ្លឺចឹងស្លឹកភ្លឺហ្នឹងដែលជាចំណាំងផ្លាតសត្វល្អិតហៀបអោមកស៊ីទី1ស៊ីគេហៅស៊ីទៅអត់ឆ្ងាញ់ស្លឹកវាដូចចាស់ណាចោះអត់ចូលទី2ចំណាំងផ្លាតមកធ្វើឲ្យភ្នែកវសត្វល្អិតហ្នឹងវានៅអត់កើតអានោះយើងនិយាយយើងកញ្ញាដើរយើងជីកកង់ជីម៉ូតូទៅអាពេលដែលចាំងថ្ងៃយើងគោប្រវាក់មើលនេះមិនចឹងអញ្ចឹងអាធម្មជាតិរបស់សត្វល្អិតហ្នឹងដូចគ្នាវាចាំងពលឺចេញពីអាសលឹករបស់ដំណាំរបស់យើងចាន់ទីរបស់យើងទៅវិញទៅវាធ្វើឲ្យវាហើរចេញតែម្ដងអញ្ចឹងបានអ្នកខ្លះគាត់ថាមិនគ្រាន់តែចោមបយួរវាសត្វល្អិតវាអត់មកស៊ីឬក៏ស្លឹកគ្រាន់តែបាញ់ឲ្យភ្លឺមិនក៏សត្វល្អិតវាមិនស៊ីនេះគឺជាចំណុចសំខាន់បើយើងពិចារណាដល់យថាអាណាគាត់ផ្លឹកភ្លឺអាលងត្រួយលាស់មកដូចតែគ្នាខ្ចីលវក់ដូចតែគ្នាមិនបានជាមួយស៊ីមួយអត់ស៊ីនេះគឺការបំពេញនៃធាតុចិញ្ចឹមទាំង12ឲ្យគ្រប់អញ្ចឹងមានអីក្រៅពីការទប់ស្កាត់បំពេញសារធាតុចិញ្ចឹមឲ្យគ្រប់បំពេញមួយទៀតគឺការគ្រប់គ្រងទៅលើកត្តាអាកាសធាតុដែលខ្ញុំបានតែងតែជម្រាបជូនថា
rốt thiết để dương một bánh nằm bay liêng nằm bay tụp sát vào việc bằng rừng này cao giữa cá này cao lù lò để dương dây dầm phí thiết tầng đọc phí từ đá cứ mình là bánh bằng đấy thiết tầng đọc phí nó dương bánh và châu và phụ cả hai bản đánh xa lạc viên này và phụ sẽ đau bản đâu bích cả giả co khá là có dấu thăm chú bục mà tê muối tâm vô tự thể ăn tức làm bây giờ tức một bánh của ban này cái nhà ớt miên đi cha vị đá cái hai và phụ thăm phụ bài phong mà chiếc cái dấu thăm chú khẳng dấu thăm khẳng á vô tự thể ăn tức buôn đọt mà phê này tì cả là mau mất cái độ sùm hất vô là tức đứng sùm hất đọt là bây buôn về ăn tức làm bây ôi thăm chú xong là tha vô mà hất vừa nẹ chú vào đấy cái vô mà hất mất xong là tha sạp ớt á chẳng cái vô tức nó vô tự lia cho mùi đường tức bánh cho dương vậy ta ha sập em rồi xe xe tức và phê li tức đọp đến cái vô tới lia và thái bánh nẹt là có tới cha sẽ đau cha đau sẽ đau và đầu bệnh những cái cha châu không niệm một chỗ nào tè dương á và tè nào và dương cứ vô mà cha cha hết cứ dương thèm tức sầm rớt cái đâm tức vì tức mùi à từ mấy cái tức bây giờ tức mùi á nè và chắc đòn vô mới vô mình lia bánh được chăng vận tay về thi và giống như cho ta trầm cho ta chẳng phải chăng nhưng ai phở và phụ nó nằm bay châu chụp mũi đằng xa thì đằng đập pí về tới chui khung khổ và tí bay cứ dương dễ làm pí ca châu mà du mình để đại thế cái nhá châu mà du với sông khăn và từ châu mà du tháng năm là bay chui vận đánh sai phía sau lần tí buôn cứ ca banh liêng sầm ạt cạ cầm mò rồi có cạ sầm nó là việc tung nó lưa mình tha và phụ slide và copy và phụ tập liêng mình tha và phụ chạy lưa slug bằng copy in sao play rồi có mình tha để dương bằng copy mà chặt than này sao là ớt xem xem nó cứ dương banh liêng sầm ạt vậy nếu cứ người ta ca tụp scan chắc mình tha chăm ta đo pi để con ai cái cao từ cao mua sắc ai hỏi là nông miền ai tiếc kéo Việt Nam pull vô tới và phụ ba mà tin sai phơi mà tin đến cứ bài phơi bạn vận tải bờ sân để dừng ca tụp scat bài này cứ nhưng cơ tha và xa rồi xa nè để quạt tụp scat bài dừng và quạt ao chầm lao mà dừng cho ba tha là cú chui tụp ban trai mình tên biết là trai mà có cái ai bàn tụ đó họ đã bài sắp cao sắp rối rồi ba nhưng chẳng có cắt và thôi ca chầm nai nên không ca ban Việt Nam pull hỏi về pull luôn đi bà vận tay mở mini than vậy chẳng cứ việc cả cái cái nhà cứ việc nơi tất cả chẳng chẳng việc ai bánh năm pull ta mà đong được có pi đong ấy bà này chẳng vậy chẳng á đó vậy tu sửa lại để bật thầm nơi lúc đôi lúc khủ bol để con nơi tầm máu dương chặt lốn cao bị mông có ta con nhẹ lụa chi tham mua cứ con xóm chờ nè chia cả co xóm chẳng vậy xóm chờ chẳng vậy ta con quất nấc cất tận đó ca ca vì muốn cứ quất ca sẽ co chờ nãy chờ nơi sao con đạm mà đong buôn phải một ấy chẳng à lâu nấy con bà sân thì xua tâm miên của ta sao là tích túi con đạn ta chi tực vào dưới cho mùi tư nâng ta tham pull ta bỏ mục ấy cứ bạn chỉ phải xếp à bà phụ à lùi mình nè nếu có bà phụ lùi cầu nè này con miên này công hôn bà phụ cả sự cam bài kỳ mí nè cất cho một bộ nó bây chui tua chạp viên mũi cứ khục cổ thế chẳng ca vì muốn có lo xong phải ăn mục ấy chẳng phải ăn đột ấy chẳng à lấy gặp xong nữa ta mà mục bí mục mục bí mục mục bí mục và chẳng cứ khơi ra ấy bài hợp nâng ạ con ao chùm lòi mà ta ấy ai phải mốc cô với ca pia ban là tập hòa bản năng ai đã tập pi mốc và ruộng ca sẽ coi chậm lại ta cháy cứ chậm lại ta hỏi với ban pha chậm môi nào buồn phải mốc được này đời sai đời xa phiệp ca pia một ngày nhớ lấy nhá chẳng bờ tay vợ sân chỉ dương ca hết hói và vạ đây à nó cho vậy là phải mốc thử tập hơi nên trong trong chậm hiệp chun ơi ơi chia ca sẽ coi dương lục dù chẳng hay nẹ lụt tham lưỡi cô cọt dù này nhưng chưa tha cọt cả là tại hao ấy nè, cả cái khôi ba đấy nè, chẳng miên là phở à xa là thiết đầm bay tới chầm núi đi dương như ta, cái nhà cao chừng ngư là hộ đó chầm nói mua cái hai ta ở trong mà hà rì chảy nó nghĩ ban chứ mình thử từ banh cam rồi mây banh ấy nè lá chú đó sọ tầng áo ở linh phân an tinh tích đa cái nhà đây ta cha vào đó mới ở đây và toàn chẳng được nè chẳng viên ta ca tụt ca cái gì pika thả xa so cái phiêu cái nó mình copy dương cái bông tiền giấy ơi thả xa so cái phiêu đầm nằm và dương được và chẳng một thiên là ca này ca tụt ca này khi mà giờ không thả chỉ ca sẽ có ạ vô cứ tìm mũi cứ dương ca bành liêng sầm ạt cứ chỉ hướng sầm khán ca tụt ca đòi ca phở cả bao nó không đấy để cái hà và phụ này mà tốt axit ba vợ đây mà chấm luôn đây việc mình cái hà và phụ axit đây việc plan đó và pon đưa cho đám nên và phụ sạt ạt chẳng như mai cả bao chẳng như phở năm cả tỷ thì tuổi với sân trẻ cả là này miến không đây và dương cả bành liêng những ca cục không xa là thiện trong mày cục mình tha chi có đạn nâng cố rồi có mình tha chi bành bơ và pon pi lử anh ấy cứ dương thời thời phá hơi dương pa tròn năm và dùa này và đá ấm đầm bầy chui sai phì khấn hỏi cô chia cả ta sầm an cả tạ tay mẹ những cô chơi ca cắt vía đầm bầy cả đã cầm ao bị smoke cầm ao bị sốc đầm bầy
cắt bật thôi bộ sạt lở chẳng rải phong đa cái chùm rêu quá nữa cái nào ta nơi độc nơi nén tên tập nó cứ vì ở sơ là ở xa thì bà chân sử dụng một vinh bà bà mẹ không hôn chi thông chết đầy miệng và dương có dương miệng bà là tập hò bà bây bà phết sử mẹ chạy lầm lệ được có ta ở vị trí cả sạc cầu dương được có dâu tập ra ta lưu đầm nằm cả sạc cám nước miền bà phụ chi cọp bà ai đã cọp tam cô chân ti và dương nằm bây bà bôn ca lộ lộ phụ viên sổ bộ tật đòi thiết bà mà cổ đồ thiết nâng mì cổ đồ thiết hay ân phê cá cả đôi bà phụ đọc bằng cà phìa cả cắt bà thôi mê đục nông đây và cả chi viện chùm đục nông đây và mà sai cơ báo cứ chi và chùm nói chùm khăn muối đầy dương thật bà cho tam cô vì chùi ở đây phô thu đằng hàm ông sư dến cả đôi cà phìa chùm ngư cả cà ta chùm rầy mà chật than bằng cò vị đầy vì sai bà chi tức bà thôi mà chi và đây mới phải dưỡng dưỡng ai dùng một sâu cố bánh liêng xâm át đam cả đôi cả bánh chui cả khúc khốn từ lực này và bọn phát màn thà bằng cò bì dần sáng bài màn thà bằng cò bì thật liêng được có sát lạc mà chấm nuôn và chẳng vì chui khúc khốn và chui khúc khốn được có bệnh đình và chẳng là tập hòa tầng bày nếu phải chia cả sâu cố dưỡng ai dùng tập bà từ lưu đầm nằm chẳng tì bán hơi được khăn ông nụ đai cầu miên cả hạt ca giả hạ ca chấm mùi nâng cả sẽ chu khiêu mánh nâng và chẳng được khăn ông hồi dôn và dương cầu miên này chẳng dương dô tập bộ bánh liêng chấm mùi nâng bà phụ và chi tập thông chết đầy miêu và dương và sự tập hiệp và chui từ màn thà bánh châu đầy màn thà bánh liêng đa âm rồi có bánh liêng cao giả ca và bọn sạc tê và chẳng môn nâng pra rồi có mần chấp bà loa cả lại nà nô và lê tù sạp khiêm bà bà tò lưu lưu ế kron sạp và mần thà xôn cao giả phẩm pi pram sai pi và cả đấy mùi được có số đọc bằng mùi pram sai pi mùi bầy đoan được có số đọc bằng pel và bầy bầy đoan mùi bầy đoan tức cứ và đi đi và xóa cung từ đó về chia cả sẽ có để và cả thập lực xa môn nằm bây giờ tập hơi tầm tư sẽ chu khiêu bánh pi na ban ấy pi na ban chỉ mùi chi tức ấy và bờ nơi ngò toàn cho bác cứ ai tên mà xua ban chia viên ca khôi khá thấy bán bàn màu xua phù pê lá ca ăn thịt bái được có ca để con sẽ đáp với ai miên chỉ lo vào hòng nhưng ai ăn thịt bái bài bài này phần tay ca xoay nhu vào con bị ai xin của thà bán này chẳng chừng ca tầm bây chia viên được ngon nó cứ miền tay cả hai ta tê mô sẩm tê mô xuồng tê mô xu no mà thèm và đầm bây ơi chi viên cả ta chẳng rải mình ta chẳng rải tại bà phụ cả phở xa thiệt khâu đấy còn ao chẳng rải đó luôn dương để vô khâu nữa bà phụ mà chẳng nói để khôi khát mà chẳng luôn để tầm năm để qua tu ban tên là phò mình sơ là o mà thằng tên là phò tiệm nữa cứ về class mà tôi chẳng rải vì luôn ai nên cứ ọt vô ọt che pra ọt đằng ọt đi bà hơi bà cay kháng kì phè phải ọt sạp ơi thưa ơi ca để này nôm tới cứ vì ọt thầm thở và vì ọt thầm thở từ tam bà này chẳng biết miếng cả ta rum xong cho cha thì mình tha cả ta ca sự thiệt cái nhà đây trong trường hiệp chun những xây toàn hạp hiệp tầm làm tầm chăn ti để vi tranh sầm nào ông tranh ca ban là o can cái đập cam ca là o cứ chỉ lo phim mà phê phải ám tới sam sập thế chẳng cầm lo nó cứ pin là o vẫn đang ở pin là tại chăn ti vi miên xây toàn hạp hiệp là hộ đo sai chi ấy chẳng xây toàn hạp hiệp ca sự thiệt đo sai sai chi ấy vì ai kia ăn vì ai ấy bà vì phía bông mồm bỏ đau này dư để vì trông bà lỡ vì ai chui bàn chờ phần tay vừa vì cầm bông đặc sau phong hóa ca là thiên dân tiết cứ việc tờ là nó cứ và chia cả giấc câu của tất cả những phần này bà cha xong ông con trả lời cũng xin rạp ca chung việc chung kẻ bọn tên đồng tiên bọt ca thay tôm cha xoay chân tí vẹn dục hò ca thay phong đài cha anh chân được bọn chung việc chung nó bị vẹn trùi cái đồ chí to vẹn có ca nâng ở cả ta tục sạch ta chẳng rãi xem xin từ lưu đâm nắp xoay chân tí ông lục mẹ chắc bất sân chi bộ mặt bằng phụ chương ở bàn sạp hai bất sân chi cha nơi miền trùng ngọc xem xin cha chọn xã xu được cuộc tham tiết được có miền bánh hà từ lưu đâm nắp xem xin cái đấy cha lục mẹ ai tiện tâm một can lên từ sập được rút đôi lực cuộc bàn về chúng cứ miền bảy xà bánh mánh được có bằng phụ chương đôi ta ở cả đã toàn thế ai mưa nơi ấy còn cái chọn đà lạt tổ cha có miền lên từ sập cha khang được rút chuẩn sập hạt to phật đài bằng phụ chương ai tiện tâm một can lực rút xã xu bán lục rút đi đi cha rồi cả chọn tổ nơi sừng núi lục mẹ cha phật xa chúng đòi mình kịch thái crop cha mà phải làm khát crong thì thì cha ông con cha đang trong đó sa ta từ lúc các bạn đồng cần mà đã bị bệnh chặt ta hái cha chỉ trong cái này và từ mình trong chân tri cha rung chủ muốn thay lục rú có sự mặt chia sẻ khăn tay phải tôi rồi cùng họ chụp công cả mình không cả lại bị đạp đó chập có sự chỉ mình bị bệnh lừa lúc và khát trong chân lo nam muốn có sự mặt chia sẻ còn dài hay có sự ông con cha cha đang sắp đặt được cha đã bán trong này từ lại chưa rung được không đi tin đi tại ban ở cha đồng lề cha bị chạy cái tên khi cả đạp đó đầm nằm xem xí chỉ đi rồi thay phòng đai cha
ចាំពូគ្រឿងញៀនចាគណៈពេលវេលាថ្មនេះមានវត្តមានខ្ញុំចន្ទ្រាចាដាច់អ្នកសម្របសម្រួលរួមជាមួយនឹងខាងលោកគ្រូជុំសុផាដែលជាវិក្កមចាដាច់ជាលោកគ្រូផ្នែកចែកកតាជាជ្រូមកពីខាងក្រុមហ៊ុនជួនកសិកម្មពលនិច្ចចាស់ជីធម្មជាតិដីមាសចាក៏សូមអរគុណនិងសូមគោរពលា ជីធម្មជាតិដីមាសជីធម្មជាតិដីមាសមានលក់និងចែកចាយផលិតផលដូចជាជីគ្រាប់ធម្មជាតិដីមាសជីទឹកធម្មជាតិដីមាសនិងកំបោរសរីរាង្គដីមាសលោកអ្នកអាចរកទិញបានតាមទំព័រចែកចាយ២៥ខេត្តក្រុងនៅជិតលោកអ្នកបំផុតឬទំនាក់ទំនងតាមលេខទូរស័ព្ទ 0965 7 7 7 9 565 0965 7 7 7 9 565ជីធម្មជាតិដីមាសផលិតផលខ្មែរដើម្បីកសិករខ្មែរ